ខ្ញុំមកបានបីភាសាដែរបាទបួនលោកហ្នឹងគឺអស់បីអស់ច្រើនណាស់ណាស់បួនម៉ោងបើលោកនេះសាច់ចោះអវ៉ាល់ខ្ញុំមកបានបីភាសាដែរបាទនៅយើងកាលហ្នឹងគ្រាប់ពូចាំតែធាត់ទេអានេះប៉ុន្តែចាប់សួរអូនចាស់ចាស់អូនមកលោកពូដល់គេអ្នកពូមកខែពីរខែដំបូងក៏កោតស្រែងកោតដំបងហ្នឹងមានមិនដែរគាត់ដល់ពូខាងស្រែអត់ទេសួរគាត់រູ້ថាជឿច្បងស្បងមានជឿលាក់អូលោកហ្នឹងបងលោកស្រីបាទយើងជឿលាក់អូ